ថ្ងៃនេះនាំមុខម្ហូបថ្មីប្លែកគឺថាឆាតាពាំងតើមានបងប្អូនណាធ្លាប់ធ្វើម្ហូបនេះអត់ឥឡូវតោះខ្ញុំមកបង្ហាញបងប្អូនហើយរបៀបឆារបស់ខ្ញុំនឹងគឺខុសពីគេអញ្ចឹងសាច់មាន់នឹងគឺខ្ញុំស្រុះហើយខ្ញុំលាងអីស្អាតអស់ហើយអញ្ចឹងបន្ទាប់មកយើងដាក់ខ្ទះហើយយើងដាក់ខ្លាញ់ហើយយើងដាក់ជាមួយនឹងសាច់មាន់នឹងចូលហើយគ្រឿងរបស់ខ្ញុំនឹងគឺម្រេចអំបិលស្ករសម្សៅស៊ុបហើយខ្ញុំប្រើជាមួយនឹងប្រេងខ្យងរបស់ចិននេះអានេះរឿងប្រែងតិចនៅពេលដែលបងប្អូនធ្វើដាក់ប្រេងខ្យងរបស់ចិននេះកុំដាក់អំបិលឬមួយក៏ទឹកស៊ីអ៊ីវឬមួយក៏ទឹកត្រីច្រើនពេកដោយសារតែអាហ្នឹងវាមានជាតិប្រៃហើយហើយឆ្ងាញ់ណាបងប្អូនបោះចិនហ្នឹងណាហើយកុំភ្លេចដាក់ជាមួយនឹងខ្ទឹមផងខ្ទឹមសបន្តិចដើម្បីកាត់ចង្អាបហើយយើងឆាសាច់មាន់យើងឲ្យរាងឆ្អិនបន្តិចមកហើយរៀងស្ងួតទឹកបន្តិចបងប្អូនបើសិនជាអត់ខាសទឹកទេគឺសាច់មាន់យើងនៅឆ្អាបហើយបន្តមកទៀតគឺខ្ញុំដាក់ជាមួយនឹងដាក់តាពាំងចូលហើយតាពាំងនេះបងប្អូនយកអតសៃតូចតូចហើយបងប្អូនស្រុះហើយលាងវាឲ្យស្អាតចឹងទៅឲ្យវាបាត់ហាងហើយយើងឆាត្រឡប់ចូលគ្នាចឹងទៅហើយបងប្អូនភ្លក់រសជាតិទៅសាប់អរៃល្មមផ្អែមតាមចំណូលចិត្តណាអានេះបើសិនជាខ្ញុំខ្ញុំឆាខ្ញុំចូលចិត្តរៀងប្រៃបន្តិចរៀងផ្អែមបន្តិចរបៀបថារៀងរសជាតិធ្ងន់ណាបងប្អូនហើយខ្ញុំចង់ឲ្យវាមានជាតិទឹកបន្តិចចឹងខ្ញុំថែមទឹកនឹងហើយបន្ទាប់ពីវាពុះហើយគឺតែប៉ុណ្្នឹងឯងរួចរាល់ហើយហើយយើងដាក់ដើមខ្ទឹមរោយពីលើបើសិនជាបងប្អូនអត់មានដើមខ្ទឹមទេមិនបាច់ដាក់ក៏បានដែរតែប៉ុណ្្នឹងគឺរួចរាល់ហើយតែអានេះសម្រាប់ខ្ញុំគឺប្លែកដោយសារខ្ញុំទើបតែធ្វើលើកទី1បងប្អូន។